ំណួរទី2បាទគឺសំណួរ why do you want to work with our company ហេតុអ្វីបានជាយើងចង់មកធ្វើការជាមួយក្រុមហ៊ុនរបស់គេហ្នឹងណាអូខេអញ្ចឹងរបៀបឆ្លើយទី1គឺយើងនិយាយទៅសារគេតិចមកតើយើងចូលចិត្តអីអំពីក្រុមហ៊ុនហ្នឹងណាអាចជាផលិតផលឬក៏សេវាកម្មបាទឬក៏សកម្មភាពដែលក្រុមហ៊ុនគេធ្វើជួយសង្គមមួយយ៉ាងទៅណាទៅសារក្រុមហ៊ុនរបស់គេតិចបាទហើយទី2យើងលើកថាបទពិសោធន៍ខាងនឹងការហើយនឹងជំនាញរបស់យើងវាត្រូវជាមួយនឹងការងារដែលគេកំពុងដោះហ្នឹងជាមួយនឹង requirement ដែលក្រុមហ៊ុនគេកំពុងហោហើយចុងក្រោយបានយើងបង្ហាញពី commitment ការតាំងចិត្តនឹងធ្វើការជាមួយគេបានរយៈពេលយូរជាមួយនឹងក្រុមហ៊ុនព្រោះសំណួរនេះគេអាចប្រកបន័យថាចង់មើលមើលតើយើងមានគម្រោងធ្វើការជាមួយគេបានប៉ុន្មានឆ្នាំដែរអញ្ចឹងណាអូខេអញ្ចឹងយើងឆ្លាតយើងត្រូវឆ្លើយប្រកបឲ្យទៅឥឡូវយើងមើលឧទាហរណ៍គំរូI would like to work here because I am passionate about the products and services of the company. Plus, this job emphasizes general HR admin experience, which are two of my greatest skill sets. With my 2 years of experience, I believe that I could join your team that we can work to achieve the goal and grow together. ខ្ញុំចង់ធ្វើការនៅទីនេះពីព្រោះតែខ្ញុំពេញចិត្តឬក៏ចូលចិត្តខ្លាំងអំពីផលិតផលឬក៏សេវាកម្មរបស់ក្រុមហ៊ុនអូខេបាទអញ្ចឹងមានន័យថាយើងបង្ហាញថាយើងចូលចិត្តអីមួយនៅក្នុងក្រុមហ៊ុនអញ្ចឹងយើងអាចលើកពីផលិតផលរបស់គេមកព្រោះមុននឹងទៅសម្ភាសយើងស្រាវជ្រាវពីក្រុមហ៊ុនរបស់គេណាបានដឹងថាផលិតផលរបស់គេធ្វើអីបន្ថែមលើនោះទៅទៀតការងារដែលខ្ញុំកំពុងដាក់ហ្នឹងគឺគេចង់បានផ្នែក HR ហើយនិង admin បទពិសោធន៍ខាងផ្នែក HR ហើយនិង admin ដែលចំណេញពីនេះគឺជាជំនាញដែលខ្ញុំមានបាទល្អដែលខ្ញុំល្អណាអូខេហើយជាមួយនឹងបទពិសោធន៍2ឆ្នាំរបស់ខ្ញុំជឿជាក់ថាខ្ញុំអាចនឹងជួយបាទចូលរួមធ្វើការជាមួយនឹងក្រុមការងាររបស់អ្នកបាទធីមហើយយើងអាចធ្វើការជាមួយគ្នាដើម្បីសម្រេចបាននៅគោលដៅហើយនឹងរីកចម្រើនជាមួយនឹងក្រុមហ៊ុនអូខេណាអញ្ចឹងទី1គេទៅសារក្រុមហ៊ុនតិចមកថាគេចូលចិត្តអីអំពីផលិតផលឬក៏សេវាកម្មអញ្ចឹងមុននឹងយើងទៅសម្ភាសយើងសើយើងដឹងហើយហើយទី2គឺយើងនិយាយថាជំនាញរបស់យើងវាស៊ីជាមួយនឹងការងារឬក៏អ្វីដែលក្រុមហ៊ុនកំពុងតែចង់បានហើយចុងក្រោយយើងនិយាយពី commitment របស់យើងចង់ធ្វើការឲ្យ grow ជាមួយក្រុមហ៊ុនហ្នឹងតើអញ្ចឹងគេជឿថាយើងមានមូលដ្ឋានច្បាស់លាស់ចង់ធ្វើការជាមួយក្រុមហ៊ុនគេហើយចង់ធ្វើការបានយូរទៀតអញ្ចឹងណាអូខេនេះគឺជារបៀបឆ្លើយសំណួរទី2 Why do you want to work with our company